បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំសូមចែករំលែកនៅគន្លឹះខ្លីមួយទាក់ទងជាមួយនឹងការ drag and drop នៅក្នុងកម្មវិធី Microsoft Excel អញ្ចឹងឃើញថានៅពេលនេះខ្ញុំធ្វើការអូសអត់បានខ្ញុំចង់អូសលេខរៀង1 2 3 4 5អញ្ចឹងឃើញថាខ្ញុំអូសអត់បានពេលនេះខ្ញុំព្យាយាមចុចអូសគឺវាអត់ឲ្យអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងអ្នកទាំងអស់គ្នាអាចចូលទៅកាន់ file option advance រួចធ្វើការ tick នៅប្រអប់ enable field handle and cell drag and drop អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ tick នៅក្នុងប្រអប់ហើយចុច OK បន្ទាប់មកខ្ញុំធ្វើការអូសដើម្បីសាកល្បងមួយសារទៀតអញ្ចឹងខ្ញុំធ្វើការ select លេខ cell ទាំងពីរហ្នឹងរួចធ្វើការអូសអញ្ចឹងយើងឃើញថាលេខរៀងអូតូរបស់យើងបានធ្វើការ enable រួចហើយវាក៏ដំណើរការវិញផងដែរបាទអញ្ចឹងការចែករំលែករបស់ខ្ញុំបាទមានតែប៉ុណ្ណឹងបាទសូមអរគុណសូមជម្រាបលា